ចោះទៅផ្ទាល់ហើយខ្ញុំឃើញគាត់នៅបង្ហាញពីសុឆន្ទៈមិនខុសពីខ្ញុំទេអញ្ចឹងតបតាគាត់មិនមែនជាតារាល្បីតែក្នុងនាមគាត់ជាកូនខ្មែរដែលគាត់ចូលរួមជាមួយយើងទាំងអស់គ្នាដែលជាខ្មែរដូចគ្នានឹងហើយអ្វីដែលខ្ញុំចង់ប្រាប់ថាអ្នកស្នេហាជាតិមានគ្រប់ស្រទាប់អាណត្តិទាំងអស់ហើយខ្លះហានខ្លះហានទាំងអស់គ្នាណាហើយថ្ងៃស្អែកខ្ញុំនឹងត្រូវទៅកន្លែងផ្សេងមួយទៀតដែលបងប្អូនពលករគាត់ឲ្យខ្ញុំចូលរួមណាខ្ញុំមិនមែនជាអ្នកតំណាងអីទេណាជម្រាបឲ្យច្បាស់ខ្ញុំអត់បានខ្លាចជាតំណាងអីទេតែដែលក្តីស្រឡាញ់អ្នកទាំងអស់គ្នាដែលឲ្យខ្ញុំបានទៅចូលរួមជាមួយអ្នកទាំងអស់គ្នានៅខែស្អែកនេះបន្តទៀតងារពីព្រឹកទៅក៏អរគុណខ្លាំងខ្លាំងដែរបងប្អូនពលរដ្ឋខ្មែរនៅទីនេះមិនថាអ្នកដែលជាពលករមិនថាតែជាអ្នកដែលធ្វើការងារជាបុគ្គលិកហាងជាអាជីវករជាអីទេខ្ញុំបានជួបពួកគាត់មួយសួរមួយពីរសួរពីរតែបន្តបន្តទាំងបងប្អូនដែលជាកម្មករសំណង់ក៏ដែរយើងអត់បានដឹងថាគាត់ជាអ្នកណាព្រោះស្មានជនជាតិថៃណាដល់ពេលគាត់ឃើញយើងនិយាយខ្មែរគាត់សួរនាំយើងដែរព្រោះបីដងគាត់ក៏គិតថាយើងដល់ពេលយើងនិយាយគ្នាទៅគាត់លឺយើងនិយាយភាសាខ្មែរថាយើងចូលរួមចេះយើងនឹងមានគ្នាប៉ិនេះប៉ិនេះប៉ិនេះគាត់សួរយើងបងចេញទៅណាពាក្យខ្លួនអូនឯងខ្មែរដែរខ្មែរតើបងអញ្ចឹងគាត់ចូលអូនមានអារម្មណ៍មិនដែរថ្ងៃ9វិច្ឆិកាអីបងអត់មានឱកាសច្រើនដងឯណាមិនមែន9វិច្ឆិកាដូចគ្នាទាំងអស់ទេ9វិច្ឆិកាមានរាល់ឆ្នាំមែនទេក្នុងមួយឆ្នាំគឺមាន9វិច្ឆិកាម្ដងប៉ុន្តែ9វិច្ឆិកាជាថ្ងៃជាប្រវត្តិសាស្ត្រនេះគឺមានតែថ្ងៃ9វិច្ឆិកាឆ្នាំ2019នៅប៉ុន្មានថ្ងៃនេះទៀតតែប៉ុណ្ណោះគាត់និយាយអញ្ចឹងសួរថាគាត់ជាពលករសំណង់ជាកម្មករសំណង់ទេតែគាត់និយាយភាសានេះគឺភាសាដែលយើងជាមនុស្សដែលអ្នកខ្លះថាគឺអញ្ចឹងខ្ញុំចង់ប្រាប់ថាអញ្ចឹងភាសានេះគឺភាសាសម្រាប់ខ្មែរគ្រប់លំដាប់ថ្នាក់ដែលគាត់អាចនិយាយភាសានេះដោយពេញចិត្តដោយក្តីស្រឡាញ់ដោយភាពអ្នកខ្លះមកជាកិត្តិយសរបស់យើងទាំងអស់គ្នាក្នុងនាមជាខ្មែរហើយតែខ្ញុំចង់ប្រាប់ថាខ្ញុំមិនត្រូវការតែភាសាឯណាត្រូវការការចូលរួមអញ្ចឹងខ្ញុំក៏សួរគាត់ថាអញ្ចឹងបងប្អូនទាំងអស់គ្នាចង់ចូលរួមទេពីបងខ្ញុំត្រៀមរួចហើយគាត់ថាអញ្ចឹងគាត់ចូលគាត់ត្រៀមរួចហើយអញ្ចឹងសួរឆៃជានាយករដ្ឋមន្ត្រីនៃវិជិនចក្រកម្ពុជាថ្មីរៀងរហូតឆ្នាំ2000អរគុណសួរឆៃអំជារីមិនរៀនសិមជូនពរឲ្យមកមូននឹងចៃជំនះវាយ៉ាប់ត្រង់ដល់ឲ្យទៅជីឡានហងលេលើលេលើបន្តិចវាអត់តន់ឆោលទេមិននឹងអូខេចាំសារ៉ាសាក់ទឹកនឹងហើយទីឡាប៉ាកង់ជីវិតសបងចាអូនអរគុណច្រើនឡាម៉ារីយ៉ាឡាអាឡាម៉ារីយ៉ាប្រមុនបេជការកំភ្លេចបងអរគុណច្រើនអូននឹងបុនឡាយអេស្តេហ្វែនសេងនីយ៉កស៊ីវស៍វ៉ាន់អាម៉ាក់ថុំជួយស្ដីបងស្រីជូនពរសំណាងល្អចាអរគុណបងស្រីខ្មែរសុខសីតាសុខសំអាតអរគុណរតនាជួយស្ដីអូនពូណប់កំពតចាមកដល់ថៃមុខចំមុខចំអស់ម៉េចមុខចំអស់មុខជាប់អស់អូមុខជាប់អស់អូចំចំស្រាប់មុនលឹកគីអរគុណបងស្រីអរគុណបងស្រីសេរីអរគុណបងអរគុណធំៗថ្ងៃនេះបងស្រីក៏គាត់ចូលរួមមកពីអាមេរិកអរគុណបងស្រីណាស់ណាឃើញទេគាត់ខំជាជនហោះរាប់ម៉ោងមកគាត់ខ្លាចបានចូលរួមថ្ងៃទី9វិច្ឆិកាហើយថ្ងៃស្អែកនេះមានមកបន្តបន្តទៀតថ្ងៃខាងស្អែកនោះមានមកបន្តបន្តទៀតខ្ញុំសប្បាយចិត្តហើយមានកម្លាំងចិត្តធ្វើការងារនិយាយតាមត្រង់ខ្ញុំមានកម្លាំងចិត្តនៅក្នុងការចូលរួមនៅក្នុងថ្ងៃទី9វិច្ឆិកាខ្លាំងណាស់ព្រោះខ្មែរបានសម្រេចចិត្តថាយើងបង្កើតនៅរួមតែមួយបេះដូងតែមួយគឺបានន័យថាខ្មែរទូទាំងពិភពលោកពេញចិត្តនៅក្នុងការចូលរួមដោយមិនរារែកនៅក្នុងថ្ងៃទី9វិច្ឆិកាជាមួយនឹងលោកប្រធានសមរស៊ីនៅថ្ងៃនេះគឺជាថ្ងៃជោគជ័យណាជាថ្ងៃជោគជ័យដ៏មហាអស្ចារ្យបងប្អូនថាជោគជ័យមិនខ្មិចបើគេដាក់កម្លាំងគ្រប់សពបែបយ៉ាងហើយគេបិទយន្តហោះខ្ញុំចង់ប្រាប់ថាបងប្អូនគ្រាន់តែពេលព្រឹត្តិការណ៍ទាំងនេះបងប្អូនថតទុកគ្រប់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 តែថតទុកទៅតែត្រូវចាំណាក្រោយពីថ្ងៃដែរ
បន្ទាប់ពីថ្ងៃទី6ឡើងទៅខ្ញុំជំរាបបងប្អូនត្រូវមើលណាតើយន្តហោះណាត្រូវដឹកគ្រួសារតកូលហ៊ុនចេញពីប្រទេសកម្ពុជាខ្លះហើយយន្តហើយហ៊ុនសែននឹងឲ្យកូនចៅរបស់ខ្លួនឡើងយន្តហោះមុនខ្លួនទៅទៀតហ៊ុនសែននឹងសុំចរចាដើម្បីឲ្យអន្តរជាតិដូចជាអាមេរិកនិងសហភាពអឺរ៉ុបធ្វើម៉េចជួយធានាសុវត្ថិភាពឲ្យប្រពន្ធហើយនឹងកូនរបស់ខ្លួននេះអ្វីដែលហ៊ុនសែនធ្វើទៀតនឹងឯងខ្ញុំនៅតែហ៊ាននិយាយបែបហ្នឹងព្រោះវាជាការពិតវាអត់បានខ្លាំងខ្លាយទេអញ្ចឹងមកខ្ញុំប្រាប់តើអ្នកខ្លះអត់បានចូលរួមថ្ងៃ9វិច្ឆិកាយ៉ាសោកស្ដាយអ្នកខ្លះថាទិញសំបុត្រជូនណោះហើយអត់បានមកទៀតណាស្ដាយណាដោយសារអីដោយសារអឺវាប៉ាសពតអឺគេវាអត់គ្រប់កំណត់ណាអណិតដែរណាអូខេកាន់កាន់សាក់លេមមកសេរាយសុខធីតាសុខដឹកមួយចាស់សុខស្ដីណាណាមិញដែរប្រាក់មុនឈឿមិនអាមុខស្លេងម្លេះស្រីមកដាក់កំរោសុខបាយគេសុខបងអរគុណច្រើនអឺដោយសារតែអគេញអសលក់អារម្មណ៍វិញនៅកូនខ្ញុំវាគ្រុនឈាមហងហើយនឹងដោយសារពុលឡានហងតែដល់ខ្ញុំប្រាប់ចង់អត់បញ្ហាណាគ្មានឧបសគ្គអ្វីមករារាំងនៅគោលចំហនិងគោលដៅរបស់ខ្ញុំមិនឲ្យខ្ញុំឈានជើងឆ្ពោះទៅរកគោលដៅរបស់ខ្ញុំបានណែយល់ទេគោលដៅរបស់ខ្ញុំនៅតែមានជានិច្ចសម្រាប់ខ្ញុំខ្ញុំអត់បានបង្អាក់ដំណើរខ្លួនឯងថាខ្ញុំមិនអាចទៅមុខបានទេឥឡូវនេះកូនខ្ញុំឈឺណាហើយឥឡូវនេះពិបាកចេះបាក់ចុះអត់ទេខ្ញុំជំរាបឲ្យច្បាស់ខ្ញុំមិនមែនថាមានអ្នកខ្លះគេយល់ថាអើមកពីខ្ញុំនឹងអត់ចេះស្រឡាញ់កូនមែនទេដូចអ្នកខ្លះណាអ្នកខ្លះហ្នឹងអ្នកណាអ្នកដែលធ្លាប់ថាខ្ញុំហ្នឹងណាគឺជាមេធាវីរបស់លោកប្រធានគុំសខានោះអីគេថាខ្ញុំមិនចេះស្រឡាញ់កូនចឹងហើយកូនកូនឈាមហើយអត់ស្រឡាញ់កូននេះនៅគិតរឿងជាតិទៀតណាគិតរឿងជាតិខ្ញុំស្រឡាញ់កូនរបស់ខ្ញុំនឹងហើយបានខ្ញុំត្រូវធ្វើឲ្យប្រទេសកម្ពុជាមួយនេះមានភាពរស់នៅដោយថ្លៃថ្នូរនិងដោយមានសេចក្តីសុខដែលកូនខ្មែរគួរទទួលយកបានព្រោះខ្ញុំអត់មានអាយុវែងណាត្រូវការពីកូនរបស់ខ្ញុំការពីចៅរបស់ខ្ញុំតទៅមុខទៀតទេខ្ញុំអស់ឱកាសនៅពេលណាដែលខ្ញុំស្លាប់បាត់ទៅតើកូនរបស់ខ្ញុំសង្ឃឹមអីបើកូនរបស់ខ្ញុំគាត់មិនអាចទទួលបានមេដឹកនាំដែលជាអ្នកស្រឡាញ់កូនខ្មែរទាំងអស់គ្នាឲ្យលក្ខណៈហៅថាមានភាពថាមានទំនុកចិត្តផងហ្នឹងតែខ្ញុំមានសេចក្តីសុខទេមើលខ្ញុំជួយអ្នកទាំងអស់គ្នាមើលបងប្អូនតើអូកូនខ្ញុំនឹងមានសេចក្តីសុខហើយខ្ញុំរកលុយទុកឲ្យពួកគាត់បានរាប់ម៉ឺនដុល្លារណាច្បាស់ទេថារាប់ម៉ឺនដុល្លារនឹងអាចសល់នៅលើដៃកូនរបស់បងប្អូនទាំងអស់គ្នាឪពុករបស់ខ្ញុំក៏ជាមនុស្សដែរមិនខុសពីឪពុកគេដែលមួយចំនួនដែលគេចេះស្រឡាញ់គិតពីអនាគតគូកូនចៅដែរឪពុកខ្ញុំនឹងហើយដែលគាត់គិតអំពីបញ្ហាថាគាត់មិនអាចរកមកគេមកគេទេគាត់ត្រូវរកធ្វើម៉េចឲ្យកូនចៅរបស់គាត់ហ្នឹងមានថ្ងៃក្រោយទៅមានអាជីវកម្មមានវាសនាល្អរស់នៅថ្លៃថ្នូរគេឲ្យតម្លៃមានកិត្តិយសមានទាំងជីវភាពល្អដោយមិនមានការលំបាកឪពុកម្ដាយខ្ញុំឪពុកម្ដាយអ្នកណាក៏ដោយនៅលើពិភពលោកនេះគ្មានអ្នកណាត្រូវការធ្វើឲ្យកូនខ្លួនឯងវេទនាទេប៉ុន្តែដោយសារតែរបបមួយបើសិនជាយើងមានទ្រព្យសម្បត្តិច្រើនប៉ុណ្ណាក៏ដោយតែបើសិនជាប្រទេសមួយមានការដឹកនាំដោយភាពពុករលួយដោយភាពកេងប្រវ័ញ្ចកេងប្រវ័ញ្ចដែលមានការឈ្នានីគ្នាទ្រព្យសម្បត្តិមានប្រមាណលានដុល្លារក៏មិនអាចឯកសារគង់ដែរខ្ញុំជម្រាបឲ្យច្បាស់ណាខ្ញុំសរុបឲ្យបងប្អូនដឹងហើយមែនទេទ្រព្យសម្បត្តិដែលខ្ញុំមានឥឡូវនេះខ្ញុំអត់មានអីទេខ្ញុំមានតែស្មារតីដ៏រឹងមាំរបស់ខ្ញុំតែប៉ុណ្ណោះតែទ្រព្យសម្បត្តិឪពុករបស់ខ្ញុំការដែលគេលួចបន្លំប្លន់ដីគាត់ដោយប្រើតែចុងបិចតែតាំងពីឆ្នាំ2007ណា2007ហើយដីឪពុកខ្ញុំក៏ប្រើកម្លាំងញើសឈាមទិញដោយពេលនោះសម័យនោះមិនដែលមានអ្នកណាថាត្រូវប៉ាន់ដីធ្លីទេព្រោះគាត់ជាថកាយបឹងគាត់ទិញបឹងឡូអញ្ចឹងទៅធ្វើបានចំណេញគាត់ទិញទៅឆ្នាំ1996អញ្ចឹងគាត់គិតថាទិញដីហ្នឹងអ្នកផ្សេងគេមើលមកថាពុកខ្ញុំដូចឈួតអញ្ចឹងទិញដីណាយកលុយទៅដាក់លើដីប៉ុន្តែពុកខ្ញុំគាត់ថាគាត់ទិញដីហ្នឹងសម្រាប់អីគាត់មានកូន7នាក់អញ្ចឹងកូន7នាក់របស់គាត់នឹងមានខ្ញុំជាកូនទី5ស្រី2នាក់ប្រុស5នាក់ប៉ុន្តែបងប្រុសខ្ញុំស្លាប់ម្នាក់ត
តែគាត់ថាទិញដីហ្នឹងគឺទុកចែកកូនទាំង7ហ្នឹងឲ្យកូនថ្ងៃក្រោយកូនណាចង់ធ្វើអីកូនចង់ធ្វើជាយកវាធ្វើដំណាំយកទៅដាំឈូកឬកូនចង់ធ្វើស្រូវធ្វើអីអាហ្នឹងធ្វើម៉េចឲ្យតកូនមានជីវភាពល្អចែកកូនកូនទាំងអស់គ្នាហើយឪពុកខ្ញុំមានដីភូមិនៅភូមិអំបិលទឹកច្រើនក្បាលដែលធំធំដែលដីនោះឆ្នាំ2007មួយក្បាលតម្លៃ140,000 ដុល្លារឪពុកខ្ញុំគាត់ថាចាំ150,000 ដុល្លារបានគាត់លក់លទ្ធផលចុងក្រោយពេលដែលគាត់ត្រូវតវ៉ាដីធ្លីដីនោះគាត់ប្រចាំបានតែមួយក្បាលបានតែ40,000 ដុល្លារប៉ុណ្ណោះហើយ40,000 ដុល្លារនោះមិនមែនគាត់យកមកស៊ីចាយយកមកដើរលេងហាស្រីញីដូចគេចោលប្រកាន់ដែលគេលើកឡើងទេដោយសារគេអត់បានមើលពីការពិតនៅក្នុងសង្គមទឹកនំរបបដីដីឆាននេះធ្វើឲ្យឪពុកខ្ញុំបាត់បង់គ្រប់យ៉ាងហើយត្រូវធ្លាក់បាត់បង់កិត្តិយសដោយគេឲ្យដឹកនាំឲ្យយើងមើលឃើញត្រឹមតែសម្បកក្រៅថាឪពុកខ្ញុំបំផ្លាញលុយបំផាត់បំផ្លាញដីធ្លីបំផ្លាញទ្រព្យសម្បត្តិធ្វើឲ្យគាត់ធ្លាក់ទាំងកិត្តិយសដែលឈួរថាអ្នកណាដែលចង់ឲ្យកូនចៅខ្លួនឯងអត់មានទីជម្រកមើលខ្ញុំសួរមើលឪពុកខ្ញុំជាមនុស្សដែលមានប្រពៃណីធម៌ខ្លាំងណាស់ម្ដាយរបស់ខ្ញុំគឺជាមនុស្សដែលចិត្តល្អបំផុតហើយអ្នកស្រុកណាដែលមិនស្គាល់នៅក្នុងភូមិរបស់ខ្ញុំតែដោយសារតែយើងទាំងអស់គ្នាម្នាក់ម្នាក់នៅក្នុងសង្គមនេះខ្ញុំឃើញអ្នកខ្លះថាអូឯងចូលរួមនយោបាយទៅអីចូលរួមសង្គមទៅអីក្រោកឈរសំសិតតែអាវុធសិតតែអីណោះគេបាញ់បោះមកពីអ្នកទាំងអស់នោះមិនមែនជាមនុស្សដែលមានភាពលក្ខណៈមួយហៅថាស្គាល់តម្លៃនៃជីវិតតម្លៃនៃកិត្តិយសខ្លួនឯងព្រោះភាពអាត្មានិយមអ្វីទៅគេហៅថាតម្លៃនៃកិត្តិយសខ្លួនឯងតម្លៃកិត្តិយសខ្លួនឯងត្រូវបើកលំហនៃសេរីភាពឲ្យទទួលយកអ្វីដែលនៅជុំវិញយើងនឹងឲ្យមើលឃើញថាការពិតជាស្ដាយវាជាអ្វីឲ្យពិតប្រាកដមិនមែនត្រឹមតែសម្លឹងឃើញភ្នែកហើយអនុម័តទេមិនមែនសម្លឹងឃើញតែត្រឹមភ្នែកហើយវាយតម្លៃទេអញ្ចឹងយើងធ្វើខុសព្រោះនៅក្នុងប្រទេសកម្ពុជាគេដឹកនាំឲ្យយើងដោយគេប្រើវាំងនងបិទបាំងនៅទង្វើអាក្រក់របស់គេគេបង្ហាញតែភាពល្អភាពថ្លៃថ្នូរភាពសុចរិតភាពហ៊ឺហាភាពមួយគេហៅថាដែលធ្វើឲ្យយើងទាំងអស់គ្នាមួយចំនួនភ្លេចនៅអារម្មណ៍មួយដែលត្រូវយល់ដល់ដោយស៊ីជម្រៅអរគុណជាវត្តមីនីអសសនិមងត្រៃសុខសប្បាយជាទេសុខអរគុណច្រើនជូនភក្តីបងសុរាយអវេសមអរគុណច្រើនបងស្រីប្រាថ្នាជំរាបសួរបងស្រីណប់ថ្ងៃនេះស្អាតណាបងញ៉ាំបាយរួចហើយនៅបងស្រីញ៉ាំហើយអូនអរគុណច្រើនអូខេចន្ទាងិតអសសនិមងស្រីសុស្ដីសុរាយ Hello my sister how are you ចាប់បងអរគុណច្រើនបងស្រីសម្លាញ់អរគុណធំធំសណ្ដដុកអរគុណទីណាអត់ហើយរនខាយសុស្ដីបងស្រីតើមានអារម្មណ៍សប្បាយចិត្តយ៉ាងណាដែលបានជួបជុំដែលអ្នកស្នេហាបងអារម្មណ៍មួយនេះមិនមែនចេះតែកើតមានទេណាបើសិនជាយើងអត់បានចូលរួមយើងគ្រាន់តែមើលយើងគិតថាសប្បាយខ្លាំងប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នាបានមកចូលរួមទៀតអារម្មណ៍មួយនេះណាវាលើសពីនៅក្នុងការដែលយើងសម្លឹងឃើញទៅទៀតណាពេលដែលយើងបានប៉ះវាផ្ទាល់ដែលយើងបានអនុវត្តផ្ទាល់បានយើងនឹងថាអារម្មណ៍របស់យើងណាវាកើនទ្វេគុណ2គុណ3ណាអញ្ចឹងហើយបានខ្ញុំជម្រាបថានេះនៅត្រឹមតែថ្ងៃទី2អញ្ចឹងតម្រាំដល់ថ្ងៃទី3វិជ្ជាសបាយលើសមួយថ្ងៃទៀតថ្ងៃទី4វិជ្ជាកម្រិតកម្រិតនៃការដែលរំភើបនៃភាពដែលចូលរួមនោះវាមានមកកម្រិតធៀបដល់ថ្ងៃទី5អូយនេះមានអារម្មណ៍ថាខ្ញុំនឹងគិតថាអ្នកខ្លះមួយចំនួនគាត់នឹងទ្រាំនៅមិនស្ងៀមមិនបានទេគាត់នឹងអាចចំណាយថវិកាដោយលក្ខណៈមួយហៅថាបើសិនជាគាត់ទិញសម្បត្តិយន្តហោះមុនគាត់នឹងមានការទូថ្លៃខ្លះឧទាហរណ៍ថាទិញសម្បត្តិតម្លៃប្រមាណ500ដុល្លារក្នុងរយៈពេល1ខែបានត្រូវចេញដំណើរណាអានឹងទូថ្លៃដល់ពេលគាត់ថាគាត់អត់ទិញគាត់គិតថាអត់បានមកណាដល់ពេលឃើញរូបភាពឬក៏ការឃើញនៃអារម្មណ៍មួយដែលទុបចំហខ្លួនឯងអត់បានគាត់ថាអត់ទេ1000ដុល្លារគាត់ទិញសម្បត្តិយន្តហោះទៅទេធម្មបានទេគេមិនអញ្ចឹងដែរគេទៅហេតុអីគាត់អញទៅមិនបានគេខ្មែរអញគាត់ខ្មែរទេធម្មបានទេខ្ញុំជឿថានឹងមានណាខ្ញុំជឿថាអ្នកខ្លះដែលធ្លាប់សម្រាប់ចិត្តថាគាត់អត់តន់មកគាត់នឹងក្រោកមកដោយអារម្មណ៍ដោយទុបនៅចរន្តចំហនៃអារម្មណ៍ហៅថាស្នេហាជាតិណាដែលមិនបានជ្រើសគាត់សោកស្ដាយខ្ញុំជឿថាអញ្ចឹងអូខេសាត្រូវសូមប្រាប់ប្រទីនបងដល់បងស្រីអរគុណបងគុំសរសើរអរគុណណាសេកុនរៀលអូខេសិងលីយកសុស្ដីគួយស្រីពីចម្ងាយជា UCNOP from សិងលីអូតាវ៉ាកាណាដាអរគុណច្រើនលោកពូអ្នកមីងអរគុណធំធំអូខេភារៈអូខេសុស្ដីបង
រឿងសារីហត់កាយសប្បាយចិត្តចាប់បងអរគុណច្រើនអរគុណពុះសវណ្ណឆៃថ្ងៃទី9ប្អូនថ្ងៃទី9ប្រជាពលរដ្ឋប្រជារាស្ត្រខ្មែរមិនញ៉ាំអំបុកទេយើងទៅអមដំណើរអាយដាមសំរស៊ីដើម្បីទៅកម្ចាត់របបហ៊ុនសែនក្បត់ជាតិយកទៅកាត់ទោសឲ្យតាល់តែបានអូខេអរគុណតាកាន់ស្ពើឆាតឆាតអរគុណអរគុណមកស្រីអាស៊ីរ៉ៃអរគុណធម្មតាបងអរគុណណាសួស្ដីលីលីឆាគួយអរគុណច្រើនមីងតងពុតកាន់កូនហេឡូលក្ខណាមីអាអេនហេឡូអេវរីវ៉ាន់ហាប់ពីសេតធូដេមនីអាប៊ីយូទីហ្វូលវីខានអរគុណមកអរគុណធម្មបងប្អូនយើងក៏ថាពេលអាឃើញរូបថតដែរបងប្អូនយើងក៏ផុសទៅខ្ញុំអង្គុយញ៉ាំនំបញ្ចុកជាមួយបងប្អូនខ្មែរនៅប្រទេសថៃនេះក៏ថាមើលទៅគួរឲ្យសប្បាយណាស់បងប្អូនឃើញរូបភាពថ្ងៃស្អែកហ្នឹងសប្បាយលើសនេះ5ដងទៅទៀតណាថ្ងៃស្អែកនេះគឺបងប្អូននឹងដឹងថាតើអារម្មណ៍បងប្អូននឹងឃើញថាតើអារម្មណ៍មួយនេះវានឹងកើតមកដោយសារអីខ្ញុំហ៊ានថាថ្ងៃស្អែកសប្បាយលើថ្ងៃនេះទៅទៀតដោយសារអីទេព្រោះថ្ងៃនេះបងប្អូនយើងខ្លះគាត់ជាប់រវល់ធ្វើការសម្រាប់ថ្ងៃអីជុំហ្នឹងណាគាត់មកចំនួនមិនច្រើនប៉ុន្មានទេប៉ុន្តែថ្ងៃស្អែកគឺជាថ្ងៃអាទិត្យគឺជាថ្ងៃឈប់សម្រាកអញ្ចឹងបងប្អូនគាត់ថាកំភៃថ្ងៃដែលអត់ធ្វើការខ្ញុំនឹងមកចូលរួមហើយមកប្រាប់បងប្អូនថាខ្ញុំបានសុំច្បាប់គេរួចហើយសួរសុំច្បាប់ធ្វើអីសុំច្បាប់ចូលប្រទេសកម្ពុជាថ្ងៃទី9វិច្ឆិកាក៏ប្រាប់យ៉ាងណានឹងអត់ Hey good be happy of contract អាមុំជិលអកុនបងមកមុនយកអកុនដែរអធិមិឈុអកុនចន្ទហួតអកុនណាចន្ទទូលោកប្រធានសុំលើកថ្ងៃហើយមិនដឹងថ្ងៃណាទេអូខេចន្ទទូប្រហែលជាលោកប្រធានអូនខ្លួនឯងទេដែលលើកថ្ងៃណាសម្រាប់ខ្ញុំលោកប្រធានរបស់ខ្ញុំគឺលោកប្រធានសាម៉ាស៊ីថ្ងៃ9គឺថ្ងៃដែលគាត់ជួនទឹកដីកម្ពុជាជំរាបទៅចាស់ណាលុយខ្សឹបប្រាប់បន្តិចចាស់អង្គរៈលោកប្រធានសមាជិកអាមកស្ដាយខ្ញុំដែរហើយព្រោះត្រៀមចាំទៅទាំងអស់គ្នាអានេះខ្ញុំខ្សឹបទេណាគ្រាន់ខ្សឹបរឿងមួយទេគ្រាន់តែដឹងប៉ុណ្្នឹងបានហើយបើសិនជាលោកប្រធានសមាជិកអត់ចូលសុករឿងអីអង្គរៈគាត់ត្រូវមកវិញនេះធូរទីមើលនេះគាត់ខ្សឹបតិចតិចទេមិនយ៉ាងគាត់ណាស់ខ្ញុំស្ដាយបងអឺដំណីយូរម្លេះម៉ែថ្ងៃហ្នឹងអូអឺថ្ងៃហ្នឹងអណែងទៅទៅអឺជួបបងប្អូនយើងទៅទៅមើលគេមើលឯងចឹងណាទៅជួបបងប្អូនពលករដែលជាខ្មែរយើងហើយមិនមែនតែត្រឹមតែខ្មែរកណ្ដាលទេបងប្អូនខ្មែរកម្ពុជាក្រោមទៀតណាណាបងប្អូនខ្មែរកម្ពុជាក្រោមទាំងបងប្អូនខ្មែរកណ្ដាលខ្មែរលើខ្មែរកម្ពុជាក្រោមគាត់ថាថ្ងៃ9ហ្នឹងអត់បានខ្លបខ្លាចទេគាត់បានស្ម័គ្រចិត្តរួចហើយគាត់អត់ឲ្យប្រទេសកម្ពុជាខ្លាយទៅជាប្រទេសដែលដូចជាប្រទេសចម្ប៉ានគរចម្ប៉ារបស់ប្រទេសអ៊ីស្លាមឬក៏ប្រទេសចាមទេគាត់និយាយហើយគាត់មិនឲ្យការយល់សប្តិនៃនគរចម្ប៉ាមកលងគ្រួសារខ្មែរទេហេតុអីបានខ្ញុំថាគាត់មិនឲ្យមកលងគ្រួសារខ្មែរបើសិនជាយើងប្រឡែងដៃនៅថ្ងៃទី9វិច្ឆិកានេះចោលគឺស្មើនឹងយើងកំពុងតែប្រឡែងឲ្យកម្ពុជាយើងកំពុងតែលើកកម្ពុជាឲ្យឃើញថាកម្ពុជានិងនគរចម្ប៉ាគឺជាបងប្អូននឹងគ្នាបាត់ទៅហើយហេតុអីបានថាជាបងប្អូនពុះយួនបានលេបត្របាក់ទៅបានឲ្យស្វ័យប្រវត្តិអញ្ចឹងយើងក៏អត់បានឲ្យវាមកលងយើងទេយើងក៏ឲ្យនគរចម្ប៉ាមកលងយើងថានគរចម្ប៉ាត្រូវយួនយកហើយអញ្ចឹងកម្ពុជាប្រហែលជាត្រូវខ្លាយទៅជាមិត្តភក្តិនគរចម្ប៉ាដើម្បីជារបស់យួនតទៅទៀតទេណា sorry មិនមែនទេណាអត់ទេខ្ញុំមានសំណាមមកហេកNow, how to love his family? What about a use of we all love our family to end your country? Hello. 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 H
ទេវណ្ណាអេឌីវីសិនសាឡាន់ចរសាហៃមួយចាស់ស្ដីអ្នកមីងអសាញ់អន្ត្រីឡៃមីនីវ៉ាន់អស្គប់យើងបងជឿសារ៉ាត់អរគុណអើបងកុំសង្ថៃយ៉ាងគ្រីអបអរនឹងទេបងកុំសង្ថៃយ៉ាងអគិនសង្ថៃយ៉ាងគ្រីនេះក៏មកដែរណាខ្ញុំបានដើរជាមួយគាត់រយៈពេល2ថ្ងៃហើយណានៅដល់កាណាដាណាត្រង់មកបានទាំងពីរអ្នកប្រិយប្រពន្ធបានចេញមកដល់ថៃដើម្បីត្រៀមចូលកម្ពុជាជាមួយខ្ញុំជាមួយបងប្អូនគ្រួសារខ្មែរណាគាត់ថាបេះដូងខ្មែរអរគុណបងបងណាដែលចំណាយទាំងពេលវេលាចំណាយទាំងថវិកាដើម្បីចូលរួមពួកគាត់ថាគាត់ជំពាក់គុណប្រទេសកម្ពុជារយៈពេល20ឆ្នាំដែលគាត់បានញ៉ាំបាយនៅក្នុងគាត់បានរស់កើតនៅក្នុងប្រទេសកម្ពុជាគាត់បានញ៉ាំបាយនៅប្រទេសកម្ពុជាដែលជាទឹកដីរបស់កំណើតរបស់គាត់អញ្ចឹងគាត់មិនអាចអត់សងគុណម្ចាស់កំណើតរបស់គាត់បានទេអញ្ចឹងគាត់ត្រូវតែហោះមកហើយគាត់ហោះមកពីកាណាដាជាមួយបងស្រីប្តីប្រពន្ធទាំងពីរនាក់ជាគូស្នេហ៍របស់គាត់នឹងមកដល់ប្រទេសថៃហើយដល់ប្រទេសថៃហើយស្អីពួកខ្ញុំជាមួយគាត់នឹងត្រូវទៅក្រែងផ្សេងទៀតដែរណាអីចឹងនេះត្រូវទេអេអសកាសំឡងមកអីយ៉ាអឺយ៉ាវេរីគូដ្រៃមួយស្រី I love you អរគុណមីអេសអូខេអូខេសកេអឺទៀងត្រូវឲ្យបងអូនបើអស់ជាតិតើកូនចៅរបស់យើងទៅនៅឯណាចាស់បងចាំត្រូវអរគុណបងស្រីស្រីបងស្រីស្រីគាត់នៅប្រទេសអាមេរិកគាត់បានមកដល់ប្រទេសកម្ពុជាកាលពីអឺប្រទេសមកដល់ប្រទេសថៃកាលពីម្សិលមិញហើយយប់នេះខ្ញុំគេងជាមួយគាត់យប់នេះណាខ្ញុំគេងជាមួយគាត់ហើយថ្ងៃស្អែកយើងនឹងចែកជើងគ្នាដែរស្អែកគាត់ត្រូវទៅកន្លែងផ្សេងខ្ញុំទៅកន្លែងផ្សេងសบายចិត្តទេមកដល់អ្នកស្នេហាជាតិបេះដូងខ្មែរគាត់រត់រកគ្នាណាហើយស្អែកពួកខ្ញុំចុះទៅជួបទៅកន្លែងផ្សេងផ្សេងជាមួយបងប្អូនខ្មែរហ្នឹងមិនមែនខ្ញុំជាតំណាងណាត់នំទេគឺខ្ញុំទៅដោយសារតែខ្មែរនិងខ្មែរគឺរត់រកគ្នានេះគេហៅថាខ្មែរនិងខ្មែរគឺរត់រកគ្នាណាបងប្អូនហ្នឹងទេស្រាត់គ្រួចបងបងដើរពំបានឆ្ងាយយ៉ាងណាក៏ដោយត្រូវតែក្រោកឈរឡើងដើម្បីជាតិអូខេអ៊ីដាសាមហើយអូនចាស់សួស្តីបងអរគុណច្រើនអ្នកឯងបើលពូលពូខ្លះលពូលពូខ្លះគាត់បានមកដល់ប្រទេសម្លេះហើយហើយដល់ពេលឃើញពួកខ្ញុំចុះទៅនេះគាត់ទិញសំបុត្រយន្តហោះឡើងមកថៃស្អែកហ្នឹងគាត់មកដល់ថៃដែរគាត់ថាអញស្ដាអញចូលម្លេះហើយពូចូលម្លេះហើយពូបងឲ្យតែមកដល់ថៃភ្លាមភ្លាមនេះបើតែទិញសំបុត្រយន្តហោះបានស្អែកបានមកដល់ថៃម្នាក់ម្នាក់និយាយរួមអារម្មណ៍មួយនេះហ៎ដូចជាបាត់រយៈពេល40ឆ្នាំហ្នឹងមែនទេ40ឆ្នាំនេះដែលយើងបាត់បង់វាដោយសារគឺគេដឹកនាំឲ្យយើងបានធ្វើឲ្យយើងបែកខ្ញែកនៅអារម្មណ៍ហៅថាខ្មែររួមរួមគ្នាខ្មែរចេះសាមគ្គីគ្នាខ្មែរចេះចែករំលែកក្តីស្រឡាញ់ឲ្យគ្នាគឺអត់មានទេគេដឹកនាំឲ្យយើងធ្វើឲ្យភាពអាត្មានិយមសក់អាណាក្បាលអាហ្នឹងតែឥឡូវនេះអាភាពដែលអាត្មានិយមទាំងអស់នោះវាត្រូវបានលុបបំបាត់ទៅដោយមនសិការជាតិរបស់យើងទាំងអស់គ្នាការដាស់ក្រើនរំលឹកហើយគឺជាការបោតនភាពដែរដោយសារតែភាពតស៊ូរបស់លោកប្រធានសភាស៊ីរយៈពេល20ឆ្នាំជាងដែលធ្វើឲ្យកូនខ្មែរទទួលស្គាល់ថាគាត់ចាក់សំជាមេដឹកនាំរបស់យើងខ្លាំងណាស់អញ្ចឹងខ្ញុំចង់ប្រាប់តើសម្រាប់លោកប្រធានសភាស៊ីខ្ញុំអាចស្ម័គ្របូជាជីវិតចំពោះជំនួសគាត់បានបើខ្ញុំបើមានករណីណាត្រូវការបូជាជីវិតខ្ញុំសុខចិត្តលះបង់ជីវិតរបស់ខ្ញុំដើម្បីបូជាជំនួសគាត់បានអានេះខ្ញុំចង់បញ្ជាក់ព្រោះហេតុអីទេព្រោះគាត់ជាវីរៈបរិសុទ្ធមួយដែលធ្វើដើម្បីប្រទេសដើម្បីគ្រួសារខ្មែរទូទាំងនគរមិនមែនធ្វើដើម្បីខ្លួនឯងតែធ្វើដើម្បីគ្រួសារគាត់អញ្ចឹងគ្មានអ្វីឲ្យខ្ញុំប្រាប់ថាខ្ញុំនឹងត្រូវតែខ្លាចទេសម្រាប់ខ្ញុំណាបងប្អូនតែគ្រួសារខ្ញុំអត់មានតែខ្លាចយល់ថាអញ្ចឹងបើប្តីឲ្យទៅងាប់អត់ហ៊ានងាប់ទេណាបើសង្សារឲ្យទៅងាប់អត់ហ៊ានងាប់ទេខ្ញុំចង់ប្រាប់ថាបើងាប់ដោយសារប្តីងាប់ដោយសារសង្សារសុំទោសផងមិនអាចពលីទេតែបើដើម្បីវីរៈបរិសុទ្ធដែលស្នេហាជាតិដើម្បីគ្រួសារខ្មែរទូទាំងនគរដើម្បីប្រទេសកម្ពុជាខ្ញុំហ៊ានធ្វើសម្រាប់ខ្ញុំណាណាចង់បញ្ជាក់ឲ្យច្បាស់ហើយមិនមែនតែខ្ញុំទេខ្ញុំបញ្ជាក់ទៀតដែរនៅក្នុងបន្ទប់ដែលខ្ញុំទៅគេងជាមួយគ្នាតែមួយជាមួយស្ត្រីដែលខ្ញុំឲ្យបងកត់ឃើញអ្នកទាំងអស់គ្នាហ្នឹងក៏ប្រាប់ដូចខ្ញុំអត់ខុសពីខ្ញុំទេពួកយើងសិតតែមានការ
លក្ខណៈហៅថាគោលចំហមួយធំធំអញ្ចឹងគឺដោយសារអីដោយសារតែយើងឈឺចាប់នៅប្រទេសមួយដែលបាត់បង់នៅអ្វីដែលជាផលប្រយោជន៍របស់យើងទាំងអស់គ្នាបាត់បង់នៅប្រទេសនៅការខាត់បងទឹកដីគ្រប់សពបែបយ៉ាងយើងឈឺចាប់ហ่ะហើយបើយើងបានមេដឹកនាំល្អយើងមិនព្រមចូលរួមត្រឹមតែចូលរួមដើម្បីឲ្យគ្រួសារខ្លួនឯងចំនួនក្រោយហ្នឹងមានជីវិតឃើញពន្លឺថ្ងៃមានជីវិតស្គាល់ថានេះអានេះជាកូនខ្មែរណាកុំឲ្យគេថាអានេះជាជាតិអីទេអាមិនដឹងកើតទៅណាអត់មានទឹកដីឈរផងមិនមែនកូនណាកូនណីចឹងណាសៀងលេងសុខសប្បាយអូនអរគុណច្រើនអាចឹងចឹងហើយជីវណ្ណមីហ៊ុនសែនអឺត្រៀមខ្លួនរួចហើយបងដើម្បីរត់ឆោស្រុកខ្ញុំសង្ឃឹមតែខ្មែរអូខេត្រឹមត្រូវមើលអានេះមានសមត្រាឡាយអផេឌីនហេកំសតអរញ្ញសតស្រីមុំសាន់សាន់ជុនហេឡូគុតឡាក់ជីស្តចាអរគុណសែនបងមកតាជាជួយតែបងអូខេចាននេះអឺចាននេះអរគុណហើយវាស្ដាយអន្ត្រេហើយកំស្រីអឺសុខចាំឲ្យយើងប៊ីចិត្តនៅតែរឹងមាំជំរាបជូនបងស្រីស្អាតអរគុណច្រើនអូនអរគុណសង្ឃឹមតែប្រហែលជាស្អែកយើងជួបគ្នាមែនទេសុធិរអូសុស្ដីស៊ីស្ទើរហើយកណាស់ស្ដីបងកៅជោគអូខេមួយខ្មែរចន្ទាពុកអូខេតើឡាស្នាជាតិចាន់សំណងស្ដីអ្នកម៉ាក់ហើយខ្ញុំស្ត្រីរបស់យើងនៅមានអ្នកម៉ាក់សំណងឲ្យច្រើនទៀតណាគាត់ពីមិនមែនពីខែគាត់ឈឺជើងផងណាប៉ុន្តែគាត់អត់លក់ឧត្តមគតិអីគាត់នៅគាត់គឺជាក្រុមប្រឹក្សានៅរិសិកាវណាជាស្ត្រីម្នាក់ដែលតស៊ូរយៈពេលយូរហើយហើយគាត់សុខចិត្តឈឺកាយជាកាយអីសុខភាពគាត់គឺបញ្ហាជើងរបស់គាត់មានបញ្ហាជើងតែគាត់ប្រាប់ថាឈឺជើងប្រសើរជាងឈឺក្បាលឈឺខួរក្បាលឈឺខួរក្បាលដោយសារអីបើសិនជាគាត់ត្រូវចោះចូលគេទៅសុំសារភាពថាខ្លួនក្បត់ជាតិអីគាត់ថាអានោះឈឺចាប់ជាងអាឈឺជើងរបស់គាត់ទេខ្ញុំអរគុណខ្ញុំអាចសំឡេងដែរណាអ្នកអរគុណស្ត្រីជាច្រើនអរគុណបងប្អូនគ្រួសារខ្មែរជាច្រើនណែមានគោលចំហរងមាំដែលមិនអោយគេមើងងាយឬក៏ទាញតម្លៃរបស់គាត់បានដោយគាត់ជាអ្នកឆ្លាញ់ចិត្តពិតប្រកបជាវីរៈគំរូសម្រាប់ក្មេងៗចំនួនក្រោយណាហើយចូលមើលពួកគាត់ចាស់ចាស់អស់ទៅហើយតើហេតុអីបានជាគាត់ខំប្រឹងដល់ណាទៀតគាត់ខំប្រឹងដើម្បីខ្លាយជានាយករដ្ឋមន្ត្រីឯងគាត់មិនមែនខំប្រឹងដើម្បីផលប្រយោជន៍អាត្មានិយមអីទេគឺគាត់ធ្វើដើម្បីអីដោយសារការគាត់ឆ្លាញ់ចិត្តគាត់ឆ្លាញ់អនាគតកូនចៅចំនួនក្រោយម្នាក់ហ្នឹងណាអង្គការអបអន្តមីនអង្គការត្រីមំសាន់ចន្ទលំសាសួយសុសុឡងលេចុះដៃបងត្រីអរនុក្រអរបងខ្មែរចេះស្រឡាញ់ខ្មែរចេះជួយគ្នានៅក្នុងកម្ពុជារបស់ខ្មែរជាមេដឹកនាំសោះណាស់ស៊ីអរគុណតាមបងរកស្មៃស្រីពេកសុសដៃបងត្រីអូខេខ្ញុំមកអូខេតែភ្នែករីចិត្តដល់ថ្ងៃហើយនៅតែ7ថ្ងៃទេយើងជួបគ្នានៅស្រុកខ្មែរផ្លាស់ប្ដូរឲ្យបានអរគុណច្រើនអូនអូខេនេះវាផ្សងជួបស្នាអរគុណបងចំណងចន្ទថាទៅចាំមើលតែផ្លូវអូនសម្លាញ់ចង់ដៃខ្ចោតានបងអាសេងហាយហេឡូអូខេអ្នកចេះអ្នកចាំជួយកុំអោយខ្មោចកុំហ៊ុតទេកុំអោយខ្មោចហូរជីមិញមកបន្លាចពួកយើងអាយ៉ាត្រឹមត្រូវអើទិញបានតើពីនេះ Hello how are you ខ្មោចលក្ខណៈ911 2019នៅមហុនសែនអាយ៉ាត្រឹមត្រូវសមសាមសុសុអកុនឆៃទិញមក6ចិនដាណូណាបងស្រីខ្ញុំជឿថាលោកប្រធាននឹងមក9000ខែ11 2019អរគុណច្រើនហើយស្នើមនុស្សគ្មានបេះដូងជាចាប់តារាពិសេស Where do you lie? Where do you live? អ្នកមោតសៈភកវតាខ្ញុំនៅពេលនេះខ្ញុំនៅប្រទេសថៃនៅឡើយទេតរថ្ងៃទី9ថ្ងៃទី9មិនស្រួលហ្នឹងគឺអាចទៅមុនថ្ងៃទី9ផងសម្រាប់ពួកខ្ញុំហ្នឹងណាសម្រាប់ពួកខ្ញុំអាចប្រហែលជាចូលមុនថ្ងៃទី9ហងណាខ្ញុំជម្រាបឲ្យច្បាស់ណា
អានេះគ្រាន់តែប្រហែលតិចតិចទេគ្រាន់តែដូចប្រហែលប្រហែលតិចតិចទៅឲ្យដឹងកុំឲ្យថាលោកប្រធានអត់មកខ្ញុំគ្រាន់តែប្រាប់ឲ្យច្បាស់ថាពួកខ្ញុំប្រហែលជាអាចចូលមុនថ្ងៃទី9ផងក៏មិនដឹងដែរអានេះសម្រាប់ប្រាប់ឲ្យបងប្អូនដឹងណាអញ្ចឹងបងប្អូននៅក្នុងស្រុកខ្មែរកុំគិតថាអូប្រហែលជាខកបំណងខ្ញុំមិនធ្វើឲ្យបងប្អូនគ្រួសារខ្មែរណាខកបំណងទេព្រោះខ្ញុំប្រាប់ហើយថាខ្ញុំអត់ចូលចិត្តនិយាយអ្វីដែលមិនកាប់ពិតទេណាអរគុណចានពីសាមជិះតៃអូនៅថៃសុខសប្បាយទេចាចាសុខបងអរគុណចានអឺណាប់អសវណ្ណជាហ៊ុនសែនក្បត់ជាតិនៅហេតុកកាត់ទោសហើយអូខេហឹមសវណ្ណរស់ស្ដេចបងមានគៀនសូមជូនពរឲ្យបងមានសុខភាពមានសុខសុខភាពគ្រប់វិនាទីអរគុណច្រើនអរគុណបងសូមអរគុណគិតពីសុខភាពខ្លួនឯងផងស្គមខ្លាំងណាស់អាយដលអរគុណច្រើនបងអរគុណអ្នកទាំងអស់គ្នាដែលការបារម្ភមែនមួយរយៈនេះគឺគ្រាន់តែម្ដងនេះគឺមានអារម្មណ៍រំភើបសប្បាយចិត្តផងហើយទី2នោះគឺបបាក់ចិត្តរឿងកូនឈឺមកមុខទៀតតែអារម្មណ៍រំភើបដែលសប្បាយចិត្តនោះសប្បាយចិត្តឃើញគ្រួសារខ្មែរមកជួបជុំគ្នាទាំងអស់គ្នាដើម្បីត្រៀមចូលមាតុភូមិនិវត្តន៍នៅថ្ងៃទី9នេះគឺអារម្មណ៍បែបនេះគេញ៉ាំលក់គេធំត្រង់ដល់ចឹងគេញ៉ាំលក់ដល់ពេលត្រូវចេញទៅក្រៅជិះឡានជិះអីទៀតវាផលទៀតព្រោះតែមកដល់កម្រិតជិះបានតែម៉ូតូត្រូវខ្យល់ត្រូវផ្សែងឯហិតអូហើយទៅលោមកដល់ហ្នឹងមកអត់ពលមកជិះឡានតិចមានម៉ាស៊ីនតិចហ្នឹងអើយអត់បញ្ហាណាអត់បញ្ហាទេឈិនលោកម៉ៅអរគុណមកខ្ញុំមកពីដែរអស្ចារ្យគ្រូសូមជូនពរដល់បងស្រីនៅក្នុងជួយរួននៅក្រៅស្រុកក៏ដោយសូមឲ្យអរព្រះទិនពរជ័យនឹងបងស្រីទាំងអស់គ្នាអរគុណច្រើនបងអរគុណធំធំអរគុណខ្មែរអនុមោទសា good you say something ដល់ដល់វិស័យដល់ថៃមែនទេអូខេដល់ថៃសំឡេងសួស្តីអូខេសារី love family សហគមន៍អរតែស្មៃត្រេកពេកអានហើយនឹងបុកលហុងស្រីពេកគុនខ្មែរបងណាអរគុណអ្នកទាំងអស់គ្នាសំណាងសុភាពហើយគួយលោកអសមាច fun all the Cambodia people are together ជាយោជាយោជាយោខ្មែរអូខេណាមីអរគុណតាមសំណាងអរគុណសំណាងសុភាពអរគុណand I mean the website Sivutha bang na sai pau wanna chanthi wanna okay mean na chngol ai te bong paun na chngol te ko ta ani rai chngol ai ne pu ai vi rieng rieng tong os nang bong paun ban dang chbas hai pru het ai e pru jeung khoeng tong os khnie jeung dang tong os khnie ai men dang ai ta khnyom men ne chung ami rai chngol ai men ne ហើយបងប្អូនតាបើអត់មានអីទៅឆ្ងល់ចុះមកឡាយបកាច់អីខ្ញុំដឹងថាបងប្អូនចង់ដឹងពីការពិតខ្លះខ្លះចង់ដឹងពីព័ត៌មានពិតខ្លះខ្លះកុំអោយឮតែតាមអ្នកដតីអត់ឮចេញពីមាត់ស្រីអត់កំរោបណាអរគុណច្រើនបងប្អូនទាំងអស់គ្នាដែរដល់ថ្ងៃទី9យើងជួបគ្នាប្រាប់ដល់បងប្អូនដែលទិញនំថៃផ្ញើផងអរគុណច្រើនសំណាងនូនបើសុស្ដីគុណសុខសាន្តអ៊ីនសុខហេអគុណអាចិនលោកម៉ៅអាចំត្រូវក៏សាយជីវិតភូមិជិះចាប់ណាស៊ូស៊ូបងត្រីចាប់ដៃគ្នានៅស្រុកខ្មែរក៏ខ្ញុំជាកងស្របអរគុណបងអរគុណធំធំហើយខ្ញុំជម្រាបបងប្អូនមួយទៀតណាសូមបងប្អូនទាំងអស់គ្នាកុំជេរទៅបងប្អូនកងទ័ពបលិទ្ធហានមួយចំនួនដែលគេយកគាត់ឲ្យបងប្អូនឃើញថាគាត់គឺជាមើលទៅរូបភាពអាក្រក់ដើម្បីជាភាពស្អប់ខ្ពើមណាខ្ញុំជម្រាបបងប្អូនកុំផុសយករូបគាត់ទៅជេរទៅឌៀលឲ្យគាត់គួរមើលអារម្មណ៍គាត់ផងតើគាត់លីកភ្លើងនោះទឹកមុខគាត់សុបាយចិត្តទេមើលគាត់បង្ហាញពីភាពសុបាយចិត្តតើអូគាត់សុបាយចិត្តពេញចិត្តនឹងលីកភ្លើងនឹងទៅសម្លាប់ប្រជាពលរដ្ឋខ្មែរដោយការបញ្ជាគេទេមើលទឹកមុខគាត់ផងមើលណាអញ្ចឹងអ្នកទាំងអស់គ្នាត្រូវយល់អារម្មណ៍គាត់គាត់អាចបានមានចេតនាចិត្តចង់ធ្វើឲ្យគ្រួសារខ្មែរណាជាចាស់ទេព្រោះគាត់មិនមែនជាកូននាយករដ្ឋមន្ត្រីទេគាត់គឺជាកូនប្រជាពលរដ្ឋខ្មែរហើយថ្ងៃទី9នោះម្ដាយរបស់គាត់ជីដូនមួយរបស់គាត់ប្អូនរបស់គាត់ប្រពន្ធរបស់គាត់កូនស្រីរបស់គាត់ឬក៏អ្នកផ្សេងផ្សេងដែលជាប់សាច់ញាតិរបស់គាត់មកចូលរួមអមដំណើរលោកប្រធានសមាជិកដែរអញ្ចឹងការបញ្ជាធ្វើអ្វីលើទង្វើលើគ្រួសាររបស់គាត់គាត់ខឹងណាគាត់ជិះចាប់ជាងយើងទៅទៀតណាប៉ុន្តែគាត់នៅគាត់មិនមាត់ហើយគាត់គិតថាការដែលគេឲ្យគាត់ទៅធ្វើរូបភាពបែបនេះគាត់ដឹងបាត់ហើយគាត់ថាប៉ុណ្ណេះគេស្អប់គាត់ហើយប៉ុន្តែសំខាន់គាត់ថា
គាត់មិនធ្វើតាមគេនឹងគឺជារឿងទៅត្រូវរបស់គាត់ហើយអ្វីដែលគាត់ធ្វើពិតប្រាកដគាត់ស្គាល់ខុសនឹងទៅទៅគាត់គិតថាគាត់អត់ខ្វល់ទេសំខាន់គាត់អត់មានចេតនាសម្រាប់អ្នកណាហើយគាត់គាត់អត់បានធ្វើបញ្ជាតាមបញ្ជានិភពខុសខើរបស់របបប្រាច់ការនោះដែរណាអញ្ចឹងយើងទាំងអស់គ្នាកុំយកសាំងកុំយកសាំងទៅចាក់លើភ្លើងណាគេអត់មានចេតនាអីទេក្នុងនាមគាត់ជាកូនខ្មែរទាំងអស់គ្នានោះណាមកដល់សាក់ហើយ now you come from USA អត់ទេតាន់ទីឡូតអកុនបងអាជីសិនអាណូវមបាណាច់អូខេ thank you មិត្តភូមិអកុនច្រើនបងប្រាក់មានអកុនកោវត្តហេឡូជួយសួស្តីបងអកុនច្រើនមកវិវិជ្ជាករត្រៃណាយ៉ាងអង្គជុំជម្រាបសួរបងអកុនអូនចន្ទាចន្ទាជួយស្ដីបាទអរគុណអាសាននទីមានជ័យគុណវិដាតទេផ្សៅអូខេទៅអឺនារីពីជួយស្ដីនមីតារាហេងអេសស្ដីគេនឹងជួយមកវិជាកូនត្រូវណាបងស្រីអូពិនច្រនអូននេះគេមិនអាចដឹងខ្លួនយើងបានឆៃហ៊ុនសែនក្បត់ជាតិចិត្តដល់ថ្ងៃកាត់ទោសហើយនមីជំរាយអវណ្ណជាបាទអរុនសស្ដីពីស្ដីការតែគេសុស្ដីកាសុខសบายទេចាអរគុណសាមានទីផ្សារអូខេបងប្រាក់នឿនសុស្ដីបងអូនសុខសบายគេទេយ៉ាងណាហើយបងអូនសុសុអូខេបងអត់អីណាខ្ញុំមានបញ្ហារឿងកូនខ្ញុំខ្លួនឈាមបន្តិចប៉ុន្តែគ្រាន់ថាដូចខ្ញុំប្រាប់អញ្ចឹងគ្មានឧបសគ្គណារារាំងមកដល់ខ្ញុំចូលរួមថ្ងៃទី9វិច្ឆិកាទេឧបសគ្គណាក៏មិនអាចចងខ្ញុំមកដល់ខ្ញុំចូលរួមនៅថ្ងៃទី9វិច្ឆិកាបានដែរណាជម្រាបឲ្យច្បាស់ខ្ញុំប្រាប់ហើយបើខ្ញុំឈានជើងធ្វើអីមួយខ្ញុំអត់ថយក្រោយទេខ្ញុំអត់ដកជើងខ្ញុំដើរថយក្រោយទេទោះបីជាផ្លូវដែលខ្ញុំដើរត្រូវរកគោលដៅរបស់ខ្ញុំនោះវាប្រឈមនឹងអីខ្លះមានអង្គបមានឆ្កែមានខ្លាមានពស់វែងមានអីក៏ដោយខ្ញុំនឹងត្រួសត្រាយផ្លូវរបស់ខ្ញុំឲ្យដល់គោលដៅតែឥឡូវនេះផ្លូវរបស់យើងទាំងអស់គ្នាអត់មានអីត្រូវពិបាកត្រួសត្រាយណាអន្តរជាតិត្រួសត្រាយឲ្យយ៉ាងពិសេសហើយអន្តរជាតិអីមកអន្តរជាតិត្រួសត្រាយទេព្រោះថ្នាក់ដឹកនាំរបស់គណៈបក្សសង្គ្រោះជាតិដែលមានលោកប្រធានសមាជិកដែលធ្វើការងារការទូតលើអន្តរជាតិលើពិភពលោកបានយ៉ាងរលូនហើយខ្ញុំសូមអរគុណទៅដល់បងប្រុសដែលជាយុវជននៅប្រទេសហុងកុងដែលឆ្លងអធិបជាធិបតីដែលបានសូមឲ្យអន្តរជាតិជួយការពារសវត្ថភាពឲ្យលោកប្រធានសមរង្ស៊ីពេលមាតុភូមិនិវត្តថ្ងៃទី9វិច្ឆិកាខ្ញុំអរគុណណាអរគុណខ្លាំងខ្លាខាងខ្ញុំក្នុងនាមខ្ញុំជាកូនខ្មែរពេលដែលខ្ញុំឡាយចាប់ខ្ញុំនឹងថ្លែងអំណរគុណទៅដល់យុវជនមួយនេះនៅក្នុង Twitter របស់គាត់ដែលគាត់មាន follow ជាមួយខ្ញុំដែរខ្ញុំនឹងអរគុណគាត់ដែលគាត់បានបង្ហាញសុឆន្ទៈពិតប្រាកដថាគាត់គឺជាមនុស្សដែលស្រឡាញ់ប្រជាធិបតេយ្យអញ្ចឹងមនុស្សដែលស្រឡាញ់ប្រជាធិបតេយ្យមិនមែនមានតែកម្ពុជាទេមនុស្សដែលត្រូវការប្រជាធិបតេយ្យគឺទូទាំងពិភពលោកសាសនាក៏គេត្រូវការប្រជាធិបតេយ្យដែរចុះហេតុអីក៏គេត្រូវការឲ្យយើងត្រូវស្លាប់ប្រជាធិបតេយ្យតើហេតុអីយើងត្រូវព្រមហេតុអីក៏យើងត្រូវនៅស្ងៀមមិនអាចទេណាអត់អាចដាច់ខាតដែរអូខេនេះទេសួស្តីអ្នកមួយស្រីលក្ខណាគឺទីស្រឡាញ់អរគុណអ្នកមិញជាទីស្រឡាញ់របស់អ្នកទាំងអស់ដងសេងអីសេងឲ្យអីសេងអូខេចន្ទាចន្ទាចារិរមីរតនាបងអូនសុំទូផងបងស្រីណាប់អត់អីទេអូនមានអីត្រូវសុំទូបងអូនធ្វើការណាចាំសំខាន់ថ្ងៃទី9យើងទៅទាំងអស់គ្នាទៅមូលិកាអូសិទ្ធីទេស្រីអាមគេបិទច្រកព្រំដែនហើយមីងតើចូលមិនបានវិញអឺស្រីអាមអរគុណច្រើនអស្រីរ៉ែមអរគុណច្រើនណាចង់ប្រាប់ថាអញ្ចឹងរូបភាពបិទផ្លូវនេះគេធ្វើត្រឹមតែថ្ងៃទី5ទី6តែប៉ុណ្ណោះឯងផុតពីថ្ងៃទី6ទៅផ្លូវនេះគេនឹងបើកចំហហើយបងបងដែលជាប៉ូលីសទាហានកងទ័ពយោធាទាំងអស់ហ្នឹងដែលគេបញ្ជាឲ្យត្បិតផ្លូវគាត់នឹងធ្វើការអមដំណើរលោកប្រធានរបស់យើងចូលមេតភូមិនិវត្តន៍ដូចគ្នាដែរគាត់អាចបានមកដើម្បីបាត់ផ្លូវមកអង្គគ្រួសារខ្មែរចូលមកឲ្យលោកប្រធានចូលទេគាត់ថាគេបញ្ជាគាត់ឲ្យមកធ្វើរូបភាពមួយអាក្រក់នៅក្នុងការបង្ហាញថាគេមិនឲ្យលោកប្រធានសមអាស៊ីចូលទេ
គាត់ថាកំភ្លើពេកខ្ញុំពេលហ្នឹងខ្ញុំស្ដាប់ខ្ញុំធ្វើជាស្ដាប់បង្គាប់គេទៅខ្ញុំមើលខ្ញុំមកតាមគេទៅពេលដែលខ្ញុំមកតាមគេវាមិនបាច់ពិបាកអូគេចោតប្រកាន់ថាណែហែងចូលរួមជាមួយសំរាស៊ីជិះទុះក្បត់ជាតិអីចឹងណាគាត់ថាភ្លើមហ៎ខ្ញុំមកដល់ព្រំដែនស្រាប់មកដល់កន្លែងមកច្រកស្រាប់អញ្ចឹងងាយស្រួលដល់ពេលមេលោកប្រធានសំរាស៊ីមកហ្នឹងខ្ញុំឈរនៅហ្នឹងមានឱកាសការពារគាត់ចូលទៅក្នុងបណ្ដោយទៅនឹងសម្ដីរបស់បងបងដែលជាបលិទ្ធិហ៊ានកងទ័ពដែលគេយកគាត់មកដាក់នៅព្រំដែនតាមព្រំដែននេះអញ្ចឹងសូមបងប្អូនគឺសុខសាខ្មែរណាកុំមានកាប់ឥឡូវចណ្ណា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 ដូចគ្នាបងស្រីអឺទួងឲ្យខ្ញុំឆ្លាប់ដើម្បីលោកប្រធានខ្ញុំសុខចិត្តដែរអឺចាំបងស្រីនៅស្រុកខ្មែរអរគុណច្រើនណាអរគុណចណ្ណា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 អរគុណអូខេចាំថាទឹកអឺអូអត់ខ្លាចទេឬអូអត់មានតែខ្លាចទេបងនារីពី please attack care our please president samrasi អរគុណច្រើនមានសំណាងសុំទោសផងបងដែលមិនសូវបានស្ដាប់បងអត់អីទេអូនអរគុណច្រើនណាសំណាងមិនអីទេបងសំបោអសម្បត្តិវិសាខ្ញុំសង្ឃឹមថានៅថ្ងៃទី9យើងអាចបដូររបបផ្ដាច់ការបានដោយជោគជ័យចុះបងស្រីអរគុណច្រើនប្រាប់រួចបើយើងមិនក្រោកឈរឡើងដើម្បីជាតិយើងទេតើយើងរស់នៅដើម្បីអ្នកណាតើអូខេពាក្យនេះណាខ្ញុំបានសួរបងប្អូនដែលជាពលករថ្ងៃមិញដែលខ្ញុំជួបដែលគាត់មិនបានចូលរួមប្រជុំទេគាត់បានធ្វើការងារនៅកន្លែងវត្តដែលខ្ញុំទៅគាត់កំពុងធ្វើការខ្ញុំមិនដឹងថាគាត់ខ្មែរទេគាត់លើសម្ដីខ្ញុំគាត់សើចដែលគាត់ជួយើងហ្នឹងខ្ញុំប្រាប់បងប្អូនចឹងហើយយើងក៏សួរគាត់ថាចុះបងប្អូនទាំងអស់គ្នាត្រូវការអីរស់ខ្លួនឯងរាល់ថ្ងៃត្រូវការអីគាត់ថាត្រូវការសេចក្តីសុខសេចក្តីសុខកើតចេញពីអ្នកណាសេចក្តីសុខជាមួយមនុស្សជាទីស្រឡាញ់ដូចជាឪពុកម្ដាយប្រពន្ធកូនសាច់ញាតិហើយនៅក្នុងប្រទេសរបស់ខ្លួនអញ្ចឹងបើសិនចង់បានសេចក្តីសុខទាំងអស់គ្នាបែបហ្នឹងតើថ្ងៃទី9តើអ្នកទាំងអស់គ្នាមានអារម្មណ៍ក្នុងការសម្រេចចិត្តបែបណាការសម្រេចចិត្តត្រូវរបស់អ្នកទាំងអស់គ្នាដោយមិនមានការបង្ខំទេណាក៏ថាខ្ញុំត្រៀមខ្លួនដូចហើយណាបងខ្ញុំអត់បានថាថ្ងៃ9នោះខ្ញុំអត់ទៅទេតែបើតើខ្ញុំអត់បង្ហាញឲ្យគេឃើញថាខ្ញុំមកខ្ញុំត្រូវតែចូលរួមតែគាត់ប្រាប់ថាខ្ញុំអត់បានបដិសេធថាខ្លួនឯងត្រូវតែអត់ទៅទេខ្ញុំក៏ប្រាប់គាត់ទៀតថាសម្រាប់ចិត្តខ្លួនឯងណាកុំឲ្យថាខ្ញុំជាសកម្មជនគណៈបពប្រឆាំងមកអូសទាញមកអីអត់ទេព្រោះប្រទេសកម្ពុជាមិនមែនជារបស់គណៈបពប្រឆាំងទេប្រទេសកម្ពុជាមិនមែនរបស់លោកប្រធានសមាជិកទេប្រទេសកម្ពុជាមិនមែនរបស់តែខ្ញុំម្នាក់ឯងទេណាខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាមានការសម្រេចចិត្តដល់ខ្លួនឯងដោយយ៉ាងពិតប្រាកដដោយមានការពិចារណាដោយត្រឹមត្រូវបើសិនជាអ្នកទាំងអស់គ្នាជាខ្មែរខ្ញុំនិយាយតែប៉ុណ្្នឹងឯងខ្ញុំឃើញភាពញញឹមរបស់គាត់ដល់ក្រីសង្ឃឹមអញ្ចឹងខ្ញុំចង់ប្រាប់ថាសម័យនេះមិនបាច់និយាយអីច្រើនឲ្យខ្មែរយល់ថាអូនចេះវែងឆ្ងាយព្រោះគាត់ខ្ញុំមានអ្វីក៏គាត់មានអាហ្នឹងដែរអញ្ចឹងខ្ញុំនិយាយទៅគឺស្មើនឹងត្រូវនឹងអ្វីដែលគាត់ចង់បានដូចគ្នាហើយអញ្ចឹងបើយើងចង់បានដូចគ្នាឯងនិយាយតើបន្តិចតួចតែប៉ុណ្្នឹងគឺគាត់យល់បាត់ហើយអញ្ចឹងគាត់ត្រៀមហើយហើយអាហ្នឹងហើយដែលយើងចង់បានអស់នេះអញ្ចឹងបានខ្ញុំប្រាប់ទៅជាមួយថ្ងៃស្អែករត់តែបងប្អូនឃើញអ្វីដែលហៅថាគួសារខ្មែរណាគឺជាការដែលចេះស្រឡាញ់គ្នាពិតប្រាកដដូចពីសម័យបុរាណអញ្ចឹងអូសង្ឃឹមអើយអហង្ការបងអានស្រឡាញ់មិត្តភូមិហើយគួយលក្ខណៈចាអរគុណលោកពូអរគុណច្រើនរតនាបងសូមទៅផងបងស្រីណប់អូខេទៅបានអូនអូនតាក់តងទៅឆ្មាខ្មៅព្រោះបងទៅជាមួយនឹងឆ្មាខ្មៅណាស្អែកចឹងសូមអរកាជូសេងពួរមុំជីវីជាប់ធ្វើការអូខេបាត់ទៅអូខេបងជីចាត់ធ្វើការមិនបានមើលបងតែស្ដាប់ចម្លែងបងអរគុណច្រើនធីរីណាអរគុណអូនអូខេបងសេងពោះហងបងស្រីមកដល់ថៃហើយតើអីចាស់មកដល់ហើយបងមកដល់តាំងពីថ្ងៃទី28ម្លេះខ្ញុំកំពុងចាំចន្ទថាទឹកអូនទីហ៊ានដកចេញខ្លះនៅនៅទីបងព្រោះអីដោយសារតែប្រទេសថៃគេប្រជុំអាស៊ានគេប្រជុំអាស៊ានចប់នៅថ្ងៃទី4ថ្ងៃនេះ
ក៏គេនៅប្រទេសថៃក៏គេដាក់កម្លាំងប៉ូលីសគេកាពីច្រើនដែរនៅទីនេះណាតែគេអត់បានរំខានឲ្យយើងទេគេអត់បានធ្វើឲ្យយើងទេណាអូខេជិញទៅមកមានហើយអរគុណរ៉ាឫតាវ៉ាអាមវិធានខ្ញុំនៅចាំចំអើនៅចំទៅទាំងអស់គ្នាអូខេនៅចាំទៅទាំងអស់គ្នាអូខេសៀបសិបផងណាបងសួរអរគុណសិកុនច្រៃមកអូខេហ្នឹងហើយអរគុណបងប្អូនឥឡូវខ្ញុំសូមបញ្ចប់ប៉ុណ្ណឹងចុះព្រោះស្អែកត្រូវក្រោកពីព្រឹកថាយើងត្រូវក្រោកពីព្រឹកពីយើងព្រលឹមតិចហើយថ្ងៃនេះចង់សម្រាកបន្តិចដែរពួកអស់កម្លាំងដែរហើយក៏អរគុណណាស់នៅក្នុងការចូលរួមលពូអ្នកនាងបងប្អូនជាទីស្រឡាញ់ទាំងអស់គ្នាណាសូមឲ្យអ្នកទាំងអស់គ្នាមានសេចក្តីសុខទាំងអស់គ្នាហើយបាយគុំអឺអូនចន្ទួនទៅយក9 11 2019ជួយយើងរីតាវ៉ាអាសេស្ដីអូនសេលក្ខណៈចេះសេស្ដីបងហើយក៏ចប់ដែរអរគុណច្រើនលំអមកាជើសេស្ដីអឺសូមមកពីបងសង្ឃឹមថាយើងនឹងជួបគ្នានៅថ្ងៃខាងមុខអូខេអូខេបងបានតាទៅផ្នែកនេះខ្ញុំមិនខកបំណងទេនៅស្រុកខ្ញុំថ្ងៃ7គេមិនអោយពលរដ្ឋចេញពីផ្ទះទេតែខ្ញុំត្រូវទៅទទួលលោកប្រធានតតែបានអរគុណទឹកភ្នែករះខ្មែរទឹកភ្នែករះណាល្អណាខ្ញុំគិតថាមិនមែនតែទឹកភ្នែករះខ្មែររះទេដែលហ៊ានធ្វើបែបនេះខ្មែរទូទាំងប្រទេសដែលនៅក្នុងស្រុកគាត់ក៏សម្លាប់ចិត្តបែបហ្នឹងដែរហើយពីមុនបងប្អូនខ្មែរនៅក្នុងគណៈបព្វជិជនពីមុនមួយចំនួនធំហ្នឹងណាគឺគាត់អត់បានសម្លឹងឃើញចំណុចដែលជាវិជ្ជមានសម្រាប់ដែលគាត់គិតថាគាត់នឹងត្រូវដកចិត្តពីហ្នឹងដែរតែនៅក្នុងដំណាក់កាលនេះខ្ញុំឃើញបងប្អូនគ្រួសារខ្មែរថាខ្ញុំពីមុនខ្ញុំគ្រប់គ្រងលោកហ៊ុនសែនណាឥឡូវនេះខ្ញុំសូមជម្រាបថាថ្ងៃ9ហ្នឹងក្នុងនាមខ្ញុំបានចូលរួមពីមុនរយៈពេលយូរជាមួយគណៈបព្វប្រជាជនក៏ខ្ញុំទៅចូលរួមគ្រប់គ្រងលោកប្រធានលោកសំណាស៊ីដែរព្រោះលោកប្រធានសំណាស៊ីគាត់ធ្វើដើម្បីអនាគតកូនចៅរបស់ខ្ញុំហើយខ្ញុំឃើញហ៊ុនសែនជាមេឃាតករយ៉ាងច្បាស់កាលាចទៅហើយជាមេឃាតករជាមេក្បត់ជាតិយ៉ាងច្បាស់កាលាចចឹងហើយគាត់ថាគាត់ចូលរួមដែរហើយសង្គ្រោះជាតិបានប្រាប់ហើយថាมันបានប្រកាន់និន្នាការគណៈបកណាទេព្រោះយើងធ្វើដើម្បីគូសាខ្មែរទូទាំងនគរនិងប្រទេសជាតិទាំងមូលអញ្ចឹងបងប្អូនឲ្យតែមានឈាមជ័រជាខ្មែរ welcome ណា welcome អត់បានបដិសេធអ្នកណាម្នាក់ទេប៉ុន្តែបើថាមកខ្ញុំឥឡូវខ្ញុំខំដកខ្លួនចេញពីគណៈបព្វជិជនឲ្យមកចូលរួមជាមួយអ្នកឯងអ្នកឯងក៏ឲ្យតម្លៃនេះតម្លៃនោះណាអូអ្នកឯងឲ្យខ្ញុំចូលរួមអ្នកឯងឲ្យខ្ញុំ10000 20000ដុល្លារ1000 2000ដុល្លារឬក៏100%ដុល្លារអធិស្ឋានណាដេកផ្ទះទៅមកចូលរួមឯងណាព្រោះសង្គ្រោះជាតិសង្គ្រោះជាតិអត់មានលុយជាតិទេសង្គ្រោះជាតិអត់មានតំណែងយកទៅឲ្យទិញដោះដូរឲ្យអ្នកណាដើម្បីការចូលរួមឯងព្រោះសង្គ្រោះជាតិមិនមែនធ្វើដើម្បីខ្ញុំខ្លួនឯងដើម្បីគណៈបកសង្គ្រោះជាតិម្នាក់ឯងគឺធ្វើដើម្បីគ្រួសារខ្មែរទាំងអស់គ្នាណាបើមកចេតនាចង់បានតំណែងទូនាទីដើម្បីផលប្រយោជន៍ណាតើខ្លួនឯងចូលរួមដើម្បីស្នាជាតិឯងតែដេកផ្ទះទៅក៏មកឲ្យខ្ញុំឃើញមុខព្រោះមាត់ខ្ញុំអត់បានទៅពេលមាត់ខ្ញុំអត់មានកម្រើពេលខ្ញុំជម្រាបឲ្យច្បាស់ឥឡូវណាអូខេកាពីឬកាប៉ិតខ្ញុំអត់បានឲ្យជឿខ្ញុំទេសុភិជ្ជគេណាចង់ការគិតថាខ្ញុំកាពីឬក៏កាប៉ិតក៏ជារឿងរបស់អ្នកទាំងអស់គ្នាគិតពិចារណាខ្លួនឯងទៅណាអូនអង្គសុស្ដីអូនចាស់សុស្ដីអរិយស្មីនុច័ន្ទសុស្ដីបងស្រីឆ្លាហានអរគុណអូនសវណ្ណឆៃចាយោចាយោ9ថ្ងៃ9វិជ្ជាការចៃជំនះរបស់យើងទៅកំចាត់របបហ៊ុនសែនអរគុណច្រើនជាណាម៉ៅល្អណាស់អរគុណច្រើនសូមសម្រាប់ឲ្យចប់ហើយបងប្អូនជាទីស្រឡាញ់អរគុណម៉ាក់អ៊ុយចាកូននិយាយបានល្អបងស្រីអរគុណច្រើនអូនប្រតិលែមែនហើយអូខេអរគុណម៉ាក់វិសាកូនអប្រៃវែងកូនបាននាងក្មួយលក្ខណាចាអរគុណលោកពូដែរបាននាមអេសាដងចាំខែ9/11អរគុណស្រីបើប៉ុណ្ណាបងសុថាវិហេងជិស្ដេណឹងណរងឃីងស្រីសចិនភីមណរងឃីងក្មេងល្អជិស្ដេអានេមីចាស់ស្ដេខ្លួនចេញចេញអសេងជិនអដំពងហ៊ុនសែនទៅសុធាវិហេងអគុណបង
មួយនឹងទៅដែរមីងអូខេមីង welcome អរណារីអូខេសូមពីខ្ញុំនៅបន្ទាយមានជ័យតបខ្ញុំក៏អឺតបកុំភ្លេច call មកខ្ញុំបន្ទាយមានជ័យតបកុំភ្លេចអឺកុំភ្លេចមករកអឺខ្ញុំអូខេ call មករកខ្ញុំសូមទោសផងបងខ្ញុំប្រហែលជាអត់មានឱកាស call ទៅអ្នកណាម្នាក់ទេព្រោះខ្ញុំមិនមែនមាន trend តែបងទេហើយក៏ខ្ញុំប្រហែលជារវល់មិនអាច call ទៅអ្នកណាបានទេព្រោះពេលនោះគឺយើងចូលរួមមិនមានពេលវេលាសម្រាប់ឯកជនទេគឺឯកការងារពេលវេលាចុងក្រោយគឺជាពេលវេលារួមអញ្ចឹងខ្ញុំអត់មានឱកាសសម្រាប់ឯកជនទៅលើបងប្អូនណាម្នាក់ទេសូមអធិស្ឋានផងហើយបើបងប្អូនតាំងដល់ពេលនោះអត់ខលមកខ្ញុំអត់តេតមកខ្ញុំជារឹកពីអីអ្នកណាចង់និយាយអីគាត់ថាទៅខ្ញុំប្រកាសមុនហើយពេលដែលខ្ញុំរវល់ការងារហើយគឺខ្ញុំអត់បានលើកទូរស័ព្ទបងប្អូនមួយណាបងប្អូនណាគាត់ថាខ្ញុំអីល្បីពេកបានជាខ្ញុំជុំជម្រាបថាខ្ញុំមិនមែនធ្វើដើម្បីល្បីទេព្រោះខ្ញុំធ្វើការងារដោយយកនៅប្រសិទ្ធភាពខ្ញុំអត់ធ្វើការងារដើម្បីយកទូរលេខឬក៏យកលក្ខណៈហៅថាយកអាគេហៅថាម៉េចទេនេះយកយកបរិមាណតែអត់យកគុណភាពទេណាអញ្ចឹងពេលដែលធ្វើការងារខ្ញុំមិនបានលើកនៅការខលការចាររបស់បងប្អូនណាសូមអធិស្ឋានផងណាសូមទុកផងដែរសូមទុកជាមុនណាប្រាប់ឲ្យច្បាស់ណាហើយតែបើចង់អន់ចិត្តក៏ខ្ញុំឲ្យហ៊ានហាមខាត់ដែរអញ្ជើញអន់ចិត្តអីក៏អន់ចិត្តចោលតែអ្នកទាំងអស់គ្នាតែគិតថាអារម្មណ៍អ្នកទាំងអស់គ្នាគិតបែបណាធ្វើតាមនឹងទៅព្រោះខ្ញុំមិនមែនជាម្ចាស់វាសនារបស់អ្នកទាំងអស់គ្នាទេខ្ញុំមិនមែនជាម្ចាស់ចិត្តក្នុងការហ៊ានសម្រេចរបស់អ្នកទាំងអស់គ្នាទេព្រោះអ្នកទាំងអស់គ្នាជាអ្នកគ្រប់គ្រងខ្លួនឯងអ្នកទាំងអស់គ្នាជាអ្នក control វាដោយខ្លួនឯងការអនុម័តនៅក្នុងការសម្រេចចិត្តរបស់អ្នកទាំងអស់គ្នាធ្វើអ្វីមួយមិនមែនគាត់ទៅសួរបញ្ជាពីខ្ញុំសិនទេមិនមែនខ្ញុំអតិទេពទេមែនទេអញ្ចឹងខ្ញុំប្រាប់ដែរអូខេយ៉ាងក៏ជុំអរគុណច្រើនប្រសាខ្ញុំមានប្រមានមូលហេតុទីចាអូខេអើខៃឡុងអូខេពីលូសស្ដីបងណារំមេល្អក្មួយនឹងទៅដែរហើយអរគុណបព្វនឿនប្រហែលបាត់ដើម្បីខោពីហ៊ុនសែនចូលទៅថៃទីដឹងអូខេសេមានឡើយខ្ញុំខើញរបស់ហេតុដេកសុភីលូហេឡូអូនចាស់ស្ដីបងចាន់ណារឿនអើមកឃើញទាំងតៃយើងគ្រីបងសម្រាប់ទៅមកបងអស់កលាំងហើយបងអើគ្រីមទាំងតៃជាមួយនឹងបងស្រីអស់កូនចាន់បងសិតតែអស់កលាំងគ្រប់គ្នាបងនឹងអូខេហានណាបងអាននេះជឿនអស់កូនស្រីមកក្តាមប្រៃចាន់ថាចាន់អញ្ចឹងណាសូមឲ្យបងប្អូនយើងត្រៀមខ្លួននៅថ្ងៃ9មិថុនាខាងមុខនេះដើម្បីមាតុភូមិនិវត្តន៍របស់លោកប្រធានសមាជិកដើម្បីសិទ្ធិសេរីភាពរបស់ប្រជាជនទាំងអស់គ្នាតែស្មីតអញ្ចឹងស្ដេចអង់គ្លេសមកក្រុមប្រៃមុនណាដកអញ្ចឹងដាចំដាស្មាខ្មៅអត់ហៅខ្ញុំផងអូថ្ងៃស្អែកនឹងការងារច្រើនខ្ញុំអត់ដឹងទេគ្នាក៏មានការងារមីញឹកដែរណាគ្នានៅទីនេះក៏ប្រឹងដែរគ្នាការងារមកមីញឹកហើយប្រឹងប្រែងការងារច្រើនណាស្អែកនឹងបែងចែកគ្នាច្រើនអញ្ចឹងសូមទោសផងប្រហែលជាខ្ញុំអត់បានដឹងទេណាអូខេមកស្រីមកអូខេបិទមុំនិយាយពី thank you មកស្រីអរគុណអ្នកមីងតាមសធានអូខេអឺ hi area អូខេមកមកគត់ឡាក់មួយស្រី I love you all អរគុណខ្លាំងអរគុណអ្នកមីងកពូបងប្អូនជាទីស្រឡាញ់ទាំងអស់គ្នាអរគុណមកគ្រូសាស្ត្រខ្មែរទូទាំងពិភពលោកដែរអរគុណធំធំអរមានផ្ទះទេមានលោកហើយតាមទីខ្ញុំខ្ញុំនៅ May God please all my people fight for a country Satu អរគុណអ្នកមីងអរគុណសូមជូនពរអនស្រីទាំងអស់គ្នាសារៈគួយអរគុណបងសំសពគុនអពុកបដាយបងស្រីតស៊ូតស៊ូអូខេតស៊ូបានបងអរគុណច្រើនអង្គីតតនាបងឆ្ងល់ណាស់មិនដេចបានជាបងចូលចិត្តមើលឡាយបងស្រីណប់ហ៎មកជាបងប្រហែលជាបងនឹងទៅរកគ្រូតោងពលឹងហើយមិនទៅប្រហែលជាបងទៅរកគ្រូមុនណាគុំអោមអាមក្តាមប្រៃអីចឹងណាក្តាមប្រៃថ្ងៃមិញញ៉ាំក្តាមប្រៃណាដល់អញ្ចឹងទៅអរគុណច្រើនណាស់អរគុណតាមពិតមែនទេមកពីអូនហ្នឹង
គឺមានបេះដូងដូចបងអញ្ចឹងតែបងមានអារម្មណ៍ថាអូនចូលចិត្តនៅក្នុងការលើកឡើងរបស់បងណាអរគុណច្រើនណូវ៉ាន់សាអរគុណអរគុណបងប្អូនធម្មត្រូវបងអរគុណបងបងធីអូខេសុញ្ញិតឃើញបងត្រូវញ៉ាំនំបញ្ចុកនៅថៃពាក់អាវក្រហមគួរឲ្យឆ្ងាញ់គឺបងញ៉ាំនំបញ្ចុកសម្លសម្លខ្ជាយដែលបងប្អូនខ្មែរកម្មជាក្រុមគាត់ស្លគាត់មានសម្លពីរមុខគឺសម្លប្រហើរខ្មែរនំបញ្ចុកសម្លខ្មែរផងហើយនិងសម្លខ្ជាយមួយមុខទៀតហើយខ្ញុំបានញ៉ាំនំបញ្ចុកសម្លខ្ជាយអស់មកគោមហើយញ៉ាំម្ទេសអស់ចិត្ត10គ្រាប់ហើយហិលចង់បែកមាត់តែវាឆ្ងាញ់តែខ្ញុំថាវាឆ្ងាញ់ហើយជាពិសេសណាអាបេះដូងហ្នឹងវារំភើបមួយដោយសារតែបងប្អូនខ្មែរយើងគាត់មានអារម្មណ៍ដូចយើងទាំងអស់គ្នាគឺមានក្តីក្លាហានហ៊ានចូលរួមនៅថ្ងៃ9ជាមួយខ្ញុំអីទាំងអស់គ្នាចឹងគឺមានអារម្មណ៍ទៅសប្បាយចិត្តចាញ់លើពីអូបាខ្ញុំas in okay ngor kopal okay are in asia the leg manu cham chet bonat dog okay paramai kon khmae kumnyol nyum kumnyol paramai kon khmae eh pung saum paramai kon khmae just like one try សរាមតាហ៊ានលីកំភ្លើងទៅកាភៀចិននឹងយួនមែនមីងមែនហើយកិនមែងនឹងងួនអីឡោចាអរគុណមកអរគុណអ្នកទាំងអស់គ្នាខ្ញុំអានខមមិនអ្នកទាំងអស់គ្នាអស់អាងមួយទឹកគេអស់កម្លាំងណាស់អៀនសកហេងវិទ្យារឡោអូខេមកហើយអាពៀក្មេងវត្តរ៉ែអញ្ជើញអិសរជនសង្គ្រោះជាតិឲ្យចូលតែទីបំផុតឯងហាមយន្តហោះមិនឲ្យដឹកវិញសូមបញ្ជាក់ឲ្យឃើញថាឯងចង់លិចនោមិនតិចចង់លិចអាចមិនតិចហើយឯងជាមួនស្រែកំសាអួតបានតែនៅក្នុងទ្រុងរបស់ឯងអូខេមិនស្រាប់កំនាំគ្នាទៅច្រើនពេកបយួនកំពុងរាអាចដាក់ខោខ្លាំងណាស់អូខេអរគុណគាត់អាម៉ៃហ្វ្រេនអរគុណម៉ងតមីសិនប្រហោះនាងនិយាយបានពីរសណាស់អរគុណតែតែខ្ញុំជាប្រធានកងពលពេល CNOP ឈ្នះតើបញ្ចប់តួនាទីខ្ញុំអត់ស្រីបើខ្ញុំអត់មានតំណែងអីអត់មានតួនាទីអីទៅបញ្ចប់បងទៅទៅផ្ដល់តំណែងឲ្យបងទេតំណែងរបស់បងគឺជាកាងារដែលបងមានដោយសមត្ថភាពខ្លួនឯងខ្ញុំនឹងជូនពរឲ្យអ្នកទាំងអស់គ្នាទទួលបានជោគជ័យទាំងអស់គ្នាហើយអ្នកទាំងអស់គ្នានឹងទទួលអ្វីដែលអ្នកទាំងអស់គ្នាបានលះបង់និងពលីរយៈពេលយូរតាមអ្វីដែលមានប្រកបណាខ្ញុំមានអរគុណបងហាមចិនទេសួស្ដីបងអូភ្លេចប្រាប់ថ្ងៃនេះអូនដល់បានទៅកេងទេណាអូនកេងជាមួយបងស្រីហើយជាមួយបងគុណវាញ់ហ្នឹងហើយសុំទោសផងអបានជម្រាបបងបងដល់អ្នកគ្នាតែឆាតតែដុល្លារដែរមិញណាតើបានប្រាប់ដុល្លារគាត់នៅឆាតសួរដុល្លារដែរបងចិននេះណាអរគុណច្រើនធឿនកំពុងស្ពើពីនុយអមចិននេះអូនសម្លាញ់នៅណាហ្នឹងអូននៅអូននៅកំតុកអតាយជាមួយនឹងបងស្រីបងស្រីនៅស្រីសំអាតអ្នកខ្លះមានដើរតាមណាមួយទេគឺពីនុយផនសេឡាសុដីចេះស្អាតអរគុណបងស្រីពុទ្ធមានសុខាព្រះបាទអរគុណអូខេគាត់ណៃខ្ញុំស្រីចាណាមានចំណងមកអរគុណច្រើនពីនុយអូខេអរគុណរាជិនអីរត់ណាអូខេយ៉ាងណោសុភីរតនាកូនម៉ាក់អើយអរគុណកូនម៉ាក់ហើយអរគុណណាកូនប្រុសម៉ាក់ដែលចូលមើលម៉ាក់ទៀតអរគុណកូនបើអរគុណកូនតែទីទួលនទីមន្ត្រីរាជការរក្សានៅរដាលឬបណ្ដឹងចេញអូនៅរដាលតើអត់បណ្ដឹងទៅណាទេណាអត់មានអីត្រូវបណ្ដឹងទេឃើញពូស្ពូចឹងសុផាន់អរគុណបងពីនុយអរគុណសាលោកកញ្ញាសុស្ដីអូនអរគុណបងអរគុណនេះឃ្លីនអរគុណបងសូមជូនពរបងស្រីណាប់ជួបតែសំណាងល្អជោគជ័យគ្រប់ភារកិច្ចណាបងស្រីណាប់បងអូននឹងជួបបងប្អូនឲ្យតរតែបានអរគុណច្រើនអរគុណអឺអ
វណ្ធានថ្ងៃ6វិច្ឆិកា19ជាថ្ងៃ2009ជាថ្ងៃដ៏មហាជោគជ័យរបស់ប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសអរគុណមកណាមានចិត្តអរគុណអ្នកមីងអរគុណបងអរគុណសម្រាប់នេះស្អីជួបគ្នាម្ដងទៀតអរគុណច្រើន